ជាផ្លូវការបាទអរគុណកីឡាករបង្គោលក្រុមសោមវិជ័យទទួលបានជ័យជំនះជួយកីឡាករបង្គោលគៀវនៃវិស័យរបស់ក្រុមទឹកទី2បាទអរគុណកីឡាករបង្គោលក្រុមសោមវិជ័យហើយទីនេះឡើង